បាទសួស្តីបងប្អូនអានេះអឺ CNC បាទអា CNC លើកនេះបាទរៃសងខាងបាទធំជាងមុនបងប្អូនណាបាទធំជាងមុនដែលស្អីបាទវាមានរៃវាអឺជ្រែងពីលើបាទជ្រែងពីលើអញ្ចឹងធ្វើឲ្យអឺវានឹងវាមានអឺអាភាពត្រឹមត្រូវវាគ្រប់គ្រងចំហវាបាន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 ល្អជាងមុនណាបាទអាមុននោះវារៃមកចំហៀងណាអញ្ចឹងវាធំចេះក្នុងការចំណាយក្នុងការតឡើងក៏ខ្ពស់បាទអញ្ចឹងយើងប្រើពេលវេលាយូរជាងមុនបាទនេះនេះមុខវាណាបាទក្បាលវាមកចាប់អរេបើសិនបងប្អូនបាទមានតម្រូវការបាទចង់កាត់ដែកបាទសិប្បកម្មបងប្អូនអីបាទអាចតាក់ទងបានជាមួយខាងដេប៉ូមេកំណាចយើងខ្ញុំបាទយើងធ្វើការតឡើង25ខេត្តក្រុងហ្នឹងហើយបរៀនប្រើប្រាស់ហ្នឹងហើយអរគុណច្រើនដែលបងប្អូនតែងតែគ្រប់គ្រងកន្លងមកបាទហ្នឹងហើយអញ្ចឹងសម្រាប់ CNC នេះអឺអឺបញ្ជាក់វិញថារៃសងខាងបាទរៃសងខាងណាបាទហើយម៉ាស៊ីនរបស់វាអឺក៏ខ្លាំងដែរក៏ខ្លាំងដែរអញ្ចឹងបងប្អូនចង់បានបាទអាចតាក់ទងបានជាមួយខាងដេប៉ូមេកំណាប់បាទអរគុណ។